គឺជាការពិតអាណានិគមនិយមបារាំងគឺជាហ្វ្រាំងដ៏ស័ក្តិសិទ្ធិទប់អាណានិគមពង្រីកទឹកដីសៀមនិងយួននៅសតវត្សរ៍ទី19មិនឲ្យលេបយកទឹកដីខ្មែរនិងលាវតទៅទៀតបាន